ហើយឆ្ងល់ណាស់នេះចង់ដឹងថាយប់មិញពេលគេងទៅបេះដូងលោតស្មើគ្នាអត់ណោះ អូសំណាងឯងខ្ញុំមាននាឡិកាដៃ Garmin សម្រាប់តាមដានសុខភាពដែរតាហើយនៅក្នុងហ្នឹងគេមានប្រាប់យើងឯងថាបេះដូងយើងដើរ balance ឬក៏អត់ balance ឯងអញ្ចឹងបងបងដែលចង់ដឹងអាចមកមើលវីដេអូខ្ញុំបានអញ្ចឹងយើងចិត្តនៅលើ HRV status។ HRV status ហ្នឹងមានន័យថាការមើលទៅលើគម្លាតបេះដូងរបស់យើងដើរបានល្អអត់ហើយចូលមកដល់យើងនឹងឃើញពាក្យ balance នេះ balance ហ្នឹងមានន័យថាការកិនរបស់យើងយប់មិញហ្នឹងគឺដើរបានល្អធម្មតាចង្វាក់បេះដូងរបស់យើងអញ្ចឹងអមមកក្រុមទៀតបងបងឃើញហើយ last night គេប្រាប់ HRV status របស់យើងហើយហើយគេ detail យើងប្រាប់គ្រប់វិនាទីតែម្ដងចន្លោះពីម៉ោង2:10យប់ទៅម៉ោង5ដែលខ្ញុំងើបហ្នឹងអញ្ចឹងគេ detail តាមនឹងតែម្ដងយើងអាចអស់មើលបានតាមម៉ោងដែលគេប្រាប់ហ្នឹងហើយយើងអស់មកក្រុមទៀតចន្លោះ average របស់យើងមានន័យថាគេប្រាប់ទៅលើ average របស់យើង58នេះតែម្ដងចឹងយើងអស់មកក្រុមទៀតឃើញពាក្យ baseline ហើយហើយគេប្រាប់យើងតែម្ដង48ទៅ69មានន័យថាវ័យរបស់ខ្ញុំបេះដូងខ្ញុំត្រូវដើរពី48ទៅ69ចឹងមានន័យថាការដើរប៉ុណ្ណឹងគឺល្អបំផុតហើយចឹងគេហៅថាការមើលទៅលើគម្លាតបេះដូងនៅក្នុងការគេងរបស់យើងថាបេះដូងយើងមានសុខភាពល្អដើរទៅល្អអត់ហើយមានការប៉ះពាល់អត់បើសិនជាបងបងដែលប្រើប្រាស់ទៅមានបញ្ហា unbalance ចឹងមានន័យថាយើងកំពុងតែជួបជាមួយនឹងបញ្ហាសុខភាពឬក៏មកពីកត្តាដែលយើងញ៉ាំអាហារផ្សេងៗហ្នឹងហើយចឹងសម្រាប់បងបងដែលចង់ check up សុខភាពនៅលើនាឡិកាដៃ Garmin បងបងអាច check តាមវីដេអូខ្ញុំនេះបានដែរអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀត bye bye.